ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទពេជ្រ នាងខ្ញុំសីកា ថ្ងៃនេះពួកយើងទាំងពីរគឺពិតជាមានអារម្មណ៍សប្បាយចិត្តមែនទែនក្នុងការបង្ហាញលោកអ្នកនៅប្រភេទរថយន្តអគ្គិសនី BYD គ្រប់ model ទាំងអស់តែម្ដងជាមួយនឹងភាពខ្លាំងទៅលើប្រភេទរថយន្តនីមួយៗ ហើយអ្វីដ៏អស្ចារ្យគឺថាយើងមានកម្មវិធីផ្ដល់ជូនជាមួយនឹងតម្លៃពិសេសគ្រប់ model រថយន្តទាំងអស់របស់ BYD តោះឥឡូវនេះមកមើលរថយន្តនៅក្នុងក្តីសម័យជាមួយនឹងតម្លៃពិសេសជាមួយយើងខ្ញុំទាំងអស់គ្នា បងប្អូនទាំងអស់គ្នានេះគឺជា BYD Dolphin ដែលយើងមើលទៅគឺមានភាពទំនើបខ្លាំងមែនទែនដែលយើងអាចជិះលក្ខណៈគ្រួសារក៏បានដែរហើយផ្នែកខាងក្នុងរបស់វាគឺមានភាពធំទូលាយខ្លាំងជាមួយនឹងផាសុកភាពខ្ពស់ហើយរឹតតែពិសេសរថយន្តប្រភេទនេះគឺរចនាបថបែបស្អាតប្លែកដូចត្រី Dolphin តែម្ដង រថយន្តនេះតម្លៃពិសេសត្រឹមតែ22,900ដុល្លារតែប៉ុណ្ណោះ តើបងប្អូនទាំងអស់គ្នាឥឡូវយើងមកកលេចមើលរថយន្ត BYD Seagull ម្ដងរថយន្តនេះគឺជាជម្រើសដ៏ល្អបំផុតសម្រាប់លោកអ្នកដែលត្រូវការប្រភេទរថយន្តដែលជិះនៅក្នុងក្រុងវាមានទំហំទូចខ្ជូតខ្ជូតប៉ុន្តែវាមាន option ច្រើនមែនទែនសម្រាប់បងប្អូនដូច្នេះ BYD Seagull គឺជាជម្រើសដ៏ល្អបំផុតសម្រាប់លោកអ្នកដែលត្រូវការប្រភេទរថយន្តអគ្គិសនីទំនើបហើយមានតម្លៃសមរម្យទៀត តម្លៃរបស់ BYD Seagull ត្រឹមតែ17,999ដុល្លារតែប៉ុណ្ណោះ មែនហើយបងប្អូនស្ដាប់អត់ច្រឡំទេគឺតម្លៃត្រឹមតែ17,999ដុល្លារតែប៉ុណ្ណោះបើនិយាយអំពីរថយន្ត BYD Atto 2នេះវិញគឺកាន់តែទំនើបនិងប្រណិតបងប្អូនព្រោះរថយន្តប្រភេទនេះគឺបំពាក់ទៅដោយប្រព័ន្ធកំសាន្តដ៏ច្រើនសម្បូរបែបដែលងាយស្រួលក្នុងការបើកបរហើយសំខាន់ការរចនាបថផ្នែកខាងក្រៅគឺល្អនិងប្រណិតមែនទែនឥឡូវនេះយើងងាកមកមើលផ្នែកខាងក្នុងរថយន្តនេះតែម្ដងនៅផ្នែកខាងក្នុងនៃរថយន្តនេះគឺបំពាក់ទៅដោយមុខងារយ៉ាងពិសេសពិសេសនិងទំនើបដែលឆ្លាតវៃងាយស្រួលក្នុងការបើកបរជាមួយនឹងការ design រចនាបថផ្នែកខាងក្នុងគឺល្អមែនទែនបងប្អូន រថយន្តនេះតម្លៃត្រឹមតែ22,300ដុល្លារ ចំណែក BYD Sealion 5វិញគឺជាប្រភេទរថយន្តអគ្គិសនីលីសាំងតម្លៃត្រឹមតែ25,800ជាមួយនឹងប្រវែង4.73ម៉ែត្រទំហំទទឹង1.86ម៉ែត្រនិងកម្ពស់1.71ម៉ែត្រហើយបើយើងសាកមួយពេញវិញគឺជិះបានរហូតដល់1090គីឡូម៉ែត្រឯណោះ តម្លៃ25,800ដុល្លារបានឡានទំហំធំកម្លាំងខ្លាំងសំចៃខ្ពស់រណាបានទៀតបងបង បងប្អូនទាំងអស់គ្នានេះគឺជារថយន្ត BYD Atto 3ដែលជាប្រភេទរថយន្តទំនើបនិងមានកម្លាំងខ្លាំងតាមមួយពេញគឺយើងចំណាយត្រឹមតែ18ដុល្លារតែប៉ុណ្ណោះគឺជិះបានរហូតដល់480គីឡូម៉ែត្រ តម្លៃពិសេសរបស់ Atto 3ត្រឹមតែ31,900ដុល្លារតែប៉ុណ្ណោះ នេះគឺជារថយន្ត BYD Sealion 6ដែលជាប្រភេទកម្ពូលរថយន្ត SUV ដែលយើងអាចប្រើប្រាស់បានទាំងអគ្គិសនីនិងសាំងសាកអគ្គិសនីមួយពេញគឺយើងចំណាយត្រឹមតែកាហ្វេមួយកែវតែប៉ុណ្ណោះគឺតម្លៃត្រឹមតែ10000រៀលចាក់សាំងមួយពេញគឺយើងជិះបានរហូតដល់1100គីឡូម៉ែត្រឯណោះគឺទំនើបខ្លាំងមែនទែន ហើយអ្នកអាចទទួលបាននូវ Sealion 6នេះក្នុងតម្លៃពិសេសត្រឹមតែ41,900ដុល្លារ BYD ทาง EV គឺជាប្រភេទរថយន្ត SUV 7កៅអីគឺរចនាឡើងបែបប្រណិតតែម្ដងជាមួយនឹងបច្ចេកវិទ្យាកម្រិតខ្ពស់ហើយរថយន្តប្រភេទនេះកំពុងតែមានតម្លៃពិសេសសម្រាប់បងប្អូនគឺតម្លៃត្រឹមតែ49,999ដុល្លារតែប៉ុណ្ណោះហើយសាកមួយពេញគឺយើងចំណាយត្រឹមតែ20ដុល្លារតែប៉ុណ្ណោះគឺបងប្អូនអាចជិះបានរហូតដល់635គីឡូម៉ែត្រស័ក្តិសមមែនទែនសម្រាប់បងប្អូនដែលមានគ្រួសារសមាជិកច្រើននិងធ្វើដំណើរជុំមិត្តភ័ក្តិ Shan EV គឺជាប្រភេទរថយន្តស៊ីដានកម្រិតខ្ពស់បំផុតរបស់ BYD សាកមួយពេញគឺយើងចំណាយត្រឹមតែ16ដុល្លារតែប៉ុណ្ណោះគឺយើងជិះបានរហូតដល់602គីឡូម៉ែត្រ សូមមើលភាពប្រណិតនៃការរចនាខាងក្នុងស្បែកប៉ិតទំហំធំចៃជាឆ្លាតវៃ បើនិយាយពីតម្លៃវិញគឺកាន់តែពិសេសតម្លៃត្រឹមតែ45,900តែប៉ុណ្ណោះ ហើយជាចុងក្រោយនេះគឺជារថយន្ត BYD Shark 6 DMO ដែលជាប្រភេទរថយន្ត pick up ដែលយើងប្រើប្រាស់សាំងក៏បានប្រើប្រាស់អគ្គិសនីក៏បានដែរដែលរថយន្តនេះគឺបំពាក់ទៅដោយបច្ចេកវិទ្យា DMO និងមុខងារ V2L ដែលងាយស្រួលក្នុងការទាញយកថាមពលអគ្គិសនីពីរថយន្តទៅឧបករណ៍អគ្គិសនីផ្សេងទៀតដែលដើរតួនាទីដូចជា power bank ដែលងាយស្រួលក្នុងការបើកបរហើយរថយន្តប្រភេទនេះក៏មានមុខងារពិសេសៗជាច្រើនទៀតផងដែរ ចែកជា DMO ផ្ដល់នូវកម្លាំងម៉ាស៊ីនដ៏ខ្លាំងនិងល្បឿនលឿនរថយន្តនេះបង្កើនល្បឿនពី0ដល់100គីឡូម៉ែត្រចម្ងាយរយៈពេលត្រឹមតែ5.7វិតែប៉ុណ្ណោះ ហើយសម្រាប់តម្លៃវិញគឺត្រឹមតែ56,800តែប៉ុណ្ណោះនេះគឺជាការផ្ដល់ជូនយ៉ាងអស្ចារ្យសម្រាប់លោកអ្នកដើម្បីទទួលបាននូវរថយន្តអគ្គិសនី BYD ក្នុងតម្លៃពិសេសតម្លៃចាប់ពី17,999ដុល្លារសម្រាប់ Seagull រហូតដល់56,800សម្រាប់ BYD Shark 6 DMO ដូច្នេះយើងមានជម្រើសច្រើនមែនទែនសម្រាប់លោកអ្នក ការផ្ដល់ជូនពិសេសមានរយៈពេលកំណត់ដូច្នេះសូមកុំរងចាំយូរ លោកអ្នកអាចអញ្ជើញមកកាន់ showroom BYD Q Auto ទាំងពីរសាខាបានសាខាច្បារអំពៅនិងសាខាមនីវង្សឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទ093 886 895យើងខ្ញុំទាំងពីរនាក់សូមអរគុណនិងសូមគោរពលា។